ចាសូមជម្រាបសួរចានេះខ្ញុំវេជ្ជបណ្ឌិតសុភធីជាវេជ្ជបណ្ឌិតនៅក្នុងគ្លីនិកវឌ្ឍនវិជ្ជាចានៅក្នុងថ្ងៃនេះនាងខ្ញុំមានអត្ថបទមួយដែលនិយាយទាក់ទងជាមួយនឹងជំងឺហឺតនិងអាឡែហ្សែនចាតើជំងឺហឺតគឺជាជំងឺអ្វីដែរចាជំងឺហឺតគឺជាជំងឺរលាកទងសួតមួយដែលបង្កឲ្យមានបញ្ហាទៅលើការរលាកទងសួតរ៉ាំរ៉ៃចាដែលបង្កឡើងដោយសារតែមានប្រតិកម្មទងសួតជាមួយនឹងក្រុមអាឡែហ្សែនចាហើយបន្ទាប់ពីគាត់ចាប់ផ្ដើមមានប្រតិកម្មជាមួយនឹងក្រុមអាឡែហ្សែននឹងមកធ្វើឲ្យមានការត្បៀតទៅលើទងសួតដែលជាហេតុបណ្ដាលឲ្យអ្នកជំងឺគឺចាប់ផ្ដើមពិបាកក្នុងការដកដង្ហើមចេញចាអញ្ចឹងតើអាឡែហ្សែនគឺជាអ្វីចាចំពោះអាឡែហ្សែនគឺជាសារធាតុទាំងឡាយណាដែលពេលដែលចាប់ផ្ដើមធ្វើឲ្យគាត់នឹងបង្កឲ្យមានប្រតិកម្មអាឡែហ្ស៊ីបានន័យថាក្រុមអាឡែហ្សែនទាំងអស់ហ្នឹងគឺដែលអ្នកជំងឺគាត់ប៉ះជាមួយនឹងក្រុមអាឡែហ្សែនចូលមកគឺជាពិសេសផ្លូវដង្ហើមចាដែលអាចឲ្យគាត់នឹងចាប់ផ្ដើមមានប្រតិកម្មអាឡែហ្ស៊ីផ្លូវដង្ហើមហ្នឹងហើយយើងឃើញថាក្រុមអាឡែហ្សែនមានដូចជាអ្នកខ្លះបណ្ដាលមកពីក្រុមសត្វចាជាពិសេសគឺរោមសត្វនៅរោមសត្វពេលដែលគាត់ប៉ះជាមួយនឹងរោមសត្វមកគឺគាត់ចាប់ផ្ដើមមានប្រតិកម្មអាឡែហ្ស៊ីនឹងតែម្ដងជាពិសេសគឺរោមសត្វឆ្មាតែម្ដងចាហើយនឹងមានភ្នាក់ងារអាឡែហ្សែនផ្សេងៗទៀតដូចជាសត្វល្អិតតូចៗដែលមាននៅក្នុងភួយចានៅក្នុងមុងនៅក្នុងកន្ទែលឬក៏អ្នកខ្លះគាត់ប៉ះជាមួយនឹងលំអងផ្កាគាត់ប៉ះជាមួយនឹងផ្សែងបារីចាផ្សែងអូឬក៏ផ្សែងម៉ូតូចាផ្សែងធូបជាដើមគឺគាត់អាចធ្វើឲ្យគាត់ចាប់ដើមចេញជាប្រតិកម្ម LSC តែម្ដងចាអ្នកខ្លះមួយទៀតគឺគាត់មានការបម្លាស់ប្ដូរទៅលើអាកាសធាតុដែរនៅពេលដែលគាត់ប៉ះជាមួយអាកាសធាតុត្រជាក់ក៏អត់បានដែរចាគឺគាត់ចាប់ដើមអាឡែហ្ស៊ីតែម្ដងចាអ្នកខ្លះគាត់មានការហិតនៅក្លិនឈួលខ្លាំងឬក៏គាត់ប៉ះជាមួយនឹងសារធាតុគីមីអ្វីម្យ៉ាងគឺគាត់ក៏ចាប់ដើមមានបញ្ហាទៅលើប្រតិកម្មអាឡែហ្ស៊ីនេះដែរចាជាងយើងឃើញថានៅពេលដែលយើងចាប់ផ្ដើមមានអាឡែហ្ស៊ីផ្លូវដង្ហើមឬក៏ហៅថាជំងឺហឺតនេះផងដែរថាតើយើងចាប់ផ្ដើមចេញរោគសញ្ញាអ្វីខ្លះទាក់ទងជាមួយនឹងបញ្ហានៃជំងឺហឺតនេះចា៎ចឹងនៅពេលដែលគាត់មានជំងឺហឺតគឺគាត់ចាប់ផ្ដើមមានរោគសញ្ញាដូចជាហត់ចា៎មានរោគសញ្ញាដូចជាពិបាកក្នុងការដកដង្ហើមចេញពេលខ្លះគឺឮសូរដូចជាសំឡេងងើតងើតចា៎ដូចជាសំឡេងឆ្មាអញ្ចឹងចា៎ហើយគាត់អាចមានក្អកជាពិសេសគឺនៅពេលយប់តែម្ដងចា៎ហើយគាត់អាចចាប់ដើមមានអាការៈដូចជាណែននឹងទ្រូងចាឬក៏អ្នកខ្លះគាត់ចាប់ដើមមានរោគសញ្ញាដូចជាផ្ដាសាយគាត់អាចកណ្ដាស់ផងដែរចាអញ្ចឹងថាតើជំងឺហឺតនេះជាជំងឺដែលយើងអាចព្យាបាលជាឬអត់ចារហូតមកដល់ពេលបច្ចុប្បន្ននេះគេឃើញថាពុំទាន់មានថ្នាំព្យាបាលឲ្យជាដាច់នៃជំងឺហឺតនេះទេចាប៉ុន្តែគេអាចធ្វើការគ្រប់គ្រងជំងឺហឺតនេះបានឲ្យប្រសើរឡើងវិញមានន័យថាគឺអ្នកជំងឺគាត់អាចរស់នៅសុខសប្បាយដូចគេធម្មតាចាដោយគាត់ពុំមានរោគសញ្ញារំខានអ្វីទេអញ្ចឹងតើយើងគួរតែធ្វើការព្យាបាលយ៉ាងម៉េចចំពោះជំងឺនេះចាអញ្ចឹងការព្យាបាលទៅលើជំងឺហឺតដោយមានប្រសិទ្ធភាពខ្ពស់គឺយើងត្រូវជៀសវាងទៅលើក្រុមអាឡែហ្សែនទាំងឡាយណាដែលគាត់ដឹងខ្លួនឯងច្បាស់ថាគាត់ប៉ះជាមួយនឹងរោមឆ្មាអត់បានទេចាឬគាត់ប៉ះជាមួយនឹងផ្សែងអ្វីមួយអត់បានអញ្ចឹងគាត់ត្រូវគាត់ខ្លួនឯងគឺគាត់ដឹងច្បាស់ណាអញ្ចឹងគាត់ត្រូវតែចាជៀសវាងគឺបញ្ហាអាឡែហ្សែនទាំងអស់ហ្នឹងអញ្ចឹងគាត់ការពារខ្លួនគាត់ដោយការបញ្ជៀសនៅក្រុមអាឡែហ្សែនរបស់គាត់ចាហើយបន្តមកទៀតគឺគាត់ត្រូវតែប្រើថ្នាំទៅតាមវេជ្ជបញ្ជាឲ្យបានត្រឹមត្រូវចាហើយការដែលយើងព្យាបាលជំងឺហឺតនេះគឺមានពីរក្រុមសំខាន់ចាក្រុមទី1ជាប្រភេទថ្នាំសង្គ្រោះបន្ទាន់ចាំមានន័យថាគឺគាត់អាចគ្រប់គ្រងទៅលើការរោគសញ្ញារបស់គាត់នឹងកុំឲ្យរំខានក្នុងរយៈពេលភ្លាមៗនឹងបានគឺ
ពេលដែលគាត់ចាប់ផ្ដើមចេញរោគសញ្ញាព្រៀងព្រៀងហ្នឹងគឺគាត់ត្រូវតែប្រើថ្នាំក្រុមទី1ជាប្រភេទថ្នាំសង្គ្រោះបន្ទាន់ចាហើយនឹងប្រភេទក្រុមទី2ជាប្រភេទថ្នាំព្យាបាលរលាកចាជាប្រចាំនៃរាងកាយរបស់គាត់រាល់ថ្ងៃហ្នឹងបានន័យថាគឺគាត់មានរោគសញ្ញាតាក់ទងជាមួយនឹងការរលាកទងសួតរបស់គាត់រ៉ាំរ៉ៃហ្នឹងគឺគាត់ប្រើថ្នាំហ្នឹងជាប្រចាំកុំឲ្យរោគសញ្ញារបស់គាត់រំខានគាត់ចាដូច្នេះដើម្បីបង្ការចាទៅលើជំងឺហឺតគឺជំនាញទី1គឺយើងជៀសនៅក្រុមអាឡែហ្សេនទាំងឡាយហើយបន្ទាប់ពីបានធ្វើការជាសះស្បើយស្រួលហើយគឺគាត់ល្អគឺក្រុមទាំងអស់គឺអាចចាប់អាសាំងដើម្បីការពារទៅលើផ្ដាសាយផ្សេងផ្សេងទៀតព្រោះថាចំពោះអ្នកជំងឺហឺតកាលណាដែលគាត់ទទួលបានផ្ដាសាយឬក៏គាត់ឆ្លងពីអ្នកដទៃគឺគាត់ធ្វើឲ្យរោគសញ្ញានៃជំងឺហឺតរបស់គាត់កាន់តែខ្លាំងឡើងដូច្នេះគាត់ត្រូវតែបង្ការខ្លួនកុំឲ្យទទួលនៅក្រុមផ្ដាសាយអញ្ចឹងយល់ល្អបន្ទាប់ពីគាត់ធ្វើការជានៃជំងឺហឺតរបស់គាត់ស្រួលហើយគាត់គួរតែចាក់វ៉ាក់សាំងការពារនៃជំងឺផ្ដាសាយបន្ថែមទៀតដើម្បីកុំឲ្យរោគសញ្ញានៃជំងឺហឺតរបស់គាត់ខ្លាំងជាងមុនចាសសូមអរគុណសូមជម្រាបលា